Mazda 020ប្រភេទ pick up មួយទឹកខ្លាញ់កោប្រហែលបងប្អូនបាទតម្លៃពិសេសតែ20000ជាងទេជំរាបសួរដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃខ្ញុំមានជាវីដេអូមួយចង់ធ្វើការបង្ហាញជូនពុកម៉ែបងប្អូនទស្សនាគឺ Mazda BT50 បាទ020ប្រភេទ pick up មួយទឹកខ្លាញ់កោសម្រាប់វីដេអូនេះខ្ញុំធ្វើឡើងបង្ហាញនៅរូបភាពជាក់ស្ដែងពុកម៉ែបងប្អូនបាទសម្រាប់ឡានដែលកាត់មកបានភ្លាមភ្លាមអត់ទាន់សម្អាតប៉ូលាឬក៏លាងទឹកអីទេបាទគឺបានមកយ៉ាងម៉េចគឺខ្ញុំធ្វើវីដេអូជាក់ស្ដែងជូនពុកម៉ែបងប្អូនទស្សនាតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងស្វែងរកប្រភេទ pick up មួយទឹកខ្លាញ់គោបាទឡានថ្មីឡានស្អាតដែលមានការធានាត្រឹមត្រូវបាទអាចចាំមើលមួយគ្រឿងនេះបានដោយសារតែការរៀបចំលើឡានមួយគ្រឿងនេះគឺអត់យូរទេពុកម៉ែបងប្អូនបាទខាងខ្ញុំយកទៅតែបោកពូលីម៉ាស៊ីននិងសម្អាតប៉ូលាតែប៉ុណ្ណោះបាទដូច្នេះតែ2ថ្ងៃទេគឺពុកម៉ែបងប្អូនបាទអាចមកមើលបានបើកតេស្តសាកល្បងបានហើយអ្វីដែលពិសេសមកលើ Mazda BT50 020មួយគ្រឿងពុកម៉ែបងប្អូនបាទទឹកថ្នាំលើសាច់ដែកគឺស៊ីនមួយជុំតែម្ដងអត់មានបាញ់ជុះឬក៏ឆ្កេតឆ្កូតប្រតក់ត្រង់ណាទេហើយខាងខ្ញុំគឺកាត់បានពីម្ចាស់ដើមផ្ទាល់ទី1តែម្ដងពុកម៉ែបងប្អូនការប្រើប្រាស់របស់ម្ចាស់មុនគឺគាត់ថែខ្លាំងមែនទែនពុកម៉ែបងប្អូនបាទសូម្បីតែយ៉ាន់ទាំង4គ្រាប់គឺអត់មានស្នាមសឹកឬក៏ឆ្កេតឆ្កូតឡើងស៊ីកែមត្រង់ណាទេពុកម៉ែបងប្អូនបាទគឺថ្មីតែម្ដងហើយនេះគឺជាវីដេអូជាក់ស្ដែងបាទដែលខ្ញុំបង្ហាញជូនពុកម៉ែបងប្អូនបាទឆ្កេតឆ្កូតឬក៏ឡើងកែមក៏គ្មានដែរពុកម៉ែបងប្អូនហើយជាវីដេអូខ្ញុំធ្វើផ្ទាល់បាទវីដេអូនេះគឺឡានអត់តមានរៀបចំសម្អាតប៉ូលាទេបាទធ្វើមកយ៉ាងម៉េចគឺធ្វើជាវីដេអូបង្ហាញជូនពុកម៉ែបងប្អូនមើលជាក់ស្ដែងតែម្ដងហើយមិនត្រឹមតែយ៉ាន់ទាំង4គ្រាប់គឺនៅថ្មីនៅស្អាតទេបាទសំបីតែស្តុបក្រោយមួយគូនិងចង្គៀងមុខក៏ដូចគ្នាដែរពុកម៉ែបងប្អូនបាទអត់មានសឹកឆ្កេតឆ្កូតឬក៏ប្រេះស្រាំត្រង់ណាទេបាទគឺថ្មីតែម្ដងសម្រាប់វីដេអូដែលខ្ញុំបង្ហាញជូនពុកម៉ែបងប្អូនបាទគឺជាវីដេអូស្ដែងពិតបាទអត់មាន edit កាត់តអីទេបាទគឺបង្ហាញភាពជាក់ស្ដែងពិតពិតជូនពុកម៉ែបងប្អូនតែម្ដងបាទពុកម៉ែបងប្អូនដែលស្រឡាញ់ចាប់អារម្មណ៍មកលើ BT50 បាទ Mazda មួយគ្រឿងនេះអាចមកមើលបានធានាជូនពិនភាកបាទដោយវីដេអូដែលខ្ញុំបញ្ជាក់ដែលអត់ទាន់រៀបនេះបាទយ៉ាងម៉េចគឺអញ្ចឹងហើយបន្ទាប់ពីរៀបចំហើយធានាជូនបាទគឺស្អាតតែម្ដងពុកម៉ែបងប្អូនហើយភិនភាកក្នុងវីដេអូយ៉ាងម៉េចគឺមកមើលជាក់ស្ដែងអញ្ចឹងបាទអត់មានខុសភិនភាកទេបាទពុកម៉ែបងប្អូនអាចមកមើលជាក់ស្ដែងបានចំណែកឯផ្នែកខាងក្នុងវិញពុកម៉ែបងប្អូនបាទរឹតតែថ្មីដោយសារតែឡាននេះគឺប្រើតិចពុកម៉ែបងប្អូន020ប្រើដល់ឥឡូវបាទប្រើបានតែ70000គីឡូជាងទេផ្នែកខាងក្នុងជាពិសេសទៅលើតាប់ឡូដៃចង្កូតដៃលេខកៅអីបាទគឺអត់មានសឹកប្រេះស្រាំបាទឆ្កេតឆ្កូតអីទេបាទគឺនៅថ្មីសនំស៊ីនសនំដើមតែម្ដងហើយគីឡូពុកម៉ែបងប្អូនបាទខ្ញុំនឹងបង្ហាញជាក់ស្ដែងជូនបងប្អូនតែម្ដងបាទគឺតែ70000គីឡូជាងទេបាទគីឡូស៊ីនបាទធានាជូនពុកម៉ែបងប្អូនអត់មានកែកុនឬក៏តម្លាក់គីឡូអីទេបាទធានាជូនពុកម៉ែបងប្អូនតែម្ដងបន្ទាប់ពីរៀបចំសម្អាតរួចរាល់ពុកម៉ែបងប្អូនបាទធានាជូនថាពុកម៉ែបងប្អូនមកមើលឃើញថ្មីជាងវីដេអូដែលខ្ញុំកំពុងធ្វើទៀតដោយសារតែឡាននេះបាទដូចបញ្ជាក់ខាងដើមអញ្ចឹងកាត់បានមកភ្លាមគឺខ្ញុំធ្វើជាវីដេអូបង្ហាញជូនពុកម៉ែបងប្អូនតែម្ដងដោយដបូលនេះពុកម៉ែបងប្អូនអាដបូលឡើងហ្វុងខាងលើបាទអត់មានស្នាមប្រឡាក់ដៃឬក៏បែកព្រុយឬក៏ស្កេតស្កូទេពុកម៉ែបងប្អូនបាទគឺថ្មីថ្មីយកតែមែនតែនសម្រាប់ឡានមួយគ្រឿងនេះហើយដូចបញ្ជាក់អញ្ចឹងបាទខាងខ្ញុំគឺកាត់បានពីម្ចាស់ដើមផ្ទាល់ទី1តែម្ដងពុកម៉ែបងប្អូនបាទដែលបានទស្សនាវីដេអូរបស់ខ្ញុំពីដើមដល់ចប់ហើយមានចំណាប់អារម្មណ៍មកលើ Mazda មួយគ្រឿងនេះពុកម៉ែបងប្អូនបាទអាចណាត់មកខ្ញុំបានបាទតាមរយៈលេខទូរស័ព្ទឬក៏ Telegram ហើយភិនភាកឡានធានាជូនបាទអត់ឲ្យខុសទេមិនឲ្យខកជើងទេហើយតម្លៃវិញគឺតែពិសេសពុកម៉ែបងប្អូនបាទខ្ញុំដាក់តែ20000ជាងទេតម្លៃពុកម៉ែបងប្អូនបាទមកសាកឡានចរចាគ្នាចាក់ស្ដែងថ្មីខ្លាំងតែម្ដងពុកម៉ែបងប្អូនសម្រាប់ Mazda BT 50មួយគ្រឿងនេះបាទផ្នែកខាងក្រោយកៅអីអីគឺអត់មានដេប៉ះឬក៏ខូចស្បែកពុកអីទេបាទគឺនៅថ្មីសនំស៊ីនសនំដើមតែម្ដងឥឡូវខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនបាទមកមើលផ្នែកខាងក្រោយបន្តិចសម្រាប់ Mazda មួយគ្រឿងនេះពុកម៉ែបងប្អូនបាទគឺបានដំឡើងជាមួយនឹងក្លុបរួចរាល់បាទពុកម៉ែបងប្អូនដែលបានជឿទៅអត់បាច់ថែមថយលុយកាក់អីទៀតទេបាទគឺរៀបចំក្លុបរួចរាល់តែម្ដងហើយម្យ៉ាងទៀតពុកម៉ែបងប្អូនខាងខ្ញុំដោយបានបញ្ជាក់អញ្ចឹងខាងខ្ញុំនឹងលាងសម្អាតជើងក្រោមបាទប៉ូលារៀបចំជូនពុកម៉ែបងប្អូនមកស្អាតហើយតម្លៃគឺ20000ជាងចរចានេះជាក់ស្ដែងមិនត្រឹមតែប៉ុណ្ណោះបាទខាងខ្ញុំគឺមានការធានាជូនពុកម៉ែបងប្អូនត្រឹមត្រូវទៅលើមិនបុកមិនកាត់តមិនស្ងោបដូរពណ៌ហើយជាពិសេសគឺធានាទៅលើឯកសារត្រឹមត្រូវស្របច្បាប់កាត់ឈ្មោះបានក្នុងករណីឯកសារមិនស្របច្បាប់ឬកាត់ឈ្មោះមិនបានបាទខាងខ្ញុំគឺធានាជូនសងលុយពុកម៉ែបងប្អូនវិញអត់បាត់មួយកាក់មួយសេនទេបងប្អូនបាទនេះគឺជាផ្នែកប្លុកម៉ាស៊ីនហើយប្លុកម៉ាស៊ីននេះគឺអត់ទាន់បានសម្អាតរៀបចំក្លុកលៀកខ្ចៅខ្យងទេបាទហើយដោយបញ្ជាក់អញ្ចឹងពុកម៉ែបងប្អូនបាទប្រភេទឡាននេះថ្មីខ្លាំងមែនទែនក្លុកលៀកខ្ចៅខ្យងគឺអត់ដែលដោះទេបាទសំបីតែខ្ចៅថ្ពាល់ឬក៏ជើងដំបូលម៉ាស៊ីនទេបាទគឺនៅសនំស៊ីនសនំដើមបាទអត់ដែលទៅមកសោទេបងប្អូន សរុបជារួមពុកម៉ែបងប្អូនសម្រាប់វីដេអូដែលខ្ញុំធ្វើគឺខ្ញុំប្រាប់ភិនភាកច្បាស់ច្បាស់ជូនទៅភ្ញៀវបាទអត់កុហកទេបាទគឺប្រាប់ចំចំតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍មិនថាទិញដាច់បងរំលោះឬក៏វ៉ៃដូបាទអាចមកមើលបានបើកតេស្តសាកល្បងបានហើយមួយវិញទៀតពុកម៉ែបងប្អូនបាទក៏សូមអរគុណសម្រាប់ការទស្សនាវីដេអូកុំភ្លេចជួយ like ជួយ share វីដេអូខ្ញុំមកដល់ពុកម៉ែបងប្អូនយើងដែលកំពុងស្វែងរករថយន្តប្រើប្រាស់ដែលមានការធានាត្រឹមត្រូវបាទជាពិសេសតម្លៃបាទខាងខ្ញុំគឺលក់ពិសេសពិសេសជូនពុកម៉ែបងប្អូនតែម្ដងអរគុណបងប្អូនបាទសម្រាប់ការទស្សនាវីដេអូបាទអរគុណច្រើន។